ំលេងព្រះត្រៃបិដកខ្មែរកម្មខន្ធកេបពាជនីយកម្មអធិមកម្មទំព័រ71ឌីយាអបត្តយាកតាំងហោតេអទេសិតាយៈអបត្តយាកតាំងហោតេអិមេហេខោភិកវេតៃហង្គេហិសមានាកតាំងបពាជនីយកម្មអធិមកម្មញ្ចេវៈហោតេវិឌ្ឍកម្មចៈសុវោបសន្តញ្ចៈខានខ្សែរឿង95អបរេហិបិបេចោលទេធ្វាកតាំងហោតេសារេធ្វាកតាំងហោតេអបតេងអរោបេធ្វាកតាំងហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសមានាកតាំងបពាជនីយកម្មាំងបេខ្សែរឿង96អបរេហេបេភិក្ខវេតៃហង្គេហេសមានាកតាំងបពាជនីយកម្មាំងធម្មកម្មាំងចេវៈហោតេវិទ្យកម្មាំងចសុវោបសន្តញ្ចសមុខាកតាំងហោតេធម្មេនកតាំងហោតេសម្យគេនកតាំងហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសមានាកតាំងបពាជនីយកម្មាំងធម្មកម្មាំងចេវៈបេខ្សែរឿងលេខ97អបរេហេបេភិក្ខវេតៃហង្គេហេសមានាកតាំងបពាជនីយកម្មាំងបេបដិបុឆាកតាំងហោតេធម្មេនកតាំងហោតេសម្យគេនកតាំងហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសមានាកតាំងបពាជនីយកម្មាំងបេកម្មខន្ធកបពាជនីយកម្មជាកម្មដែលត្រូវតាមធម៌ទំព័រ71កម្មដែលធ្វើដោយអាបត្តិដែលភិក្ខុមិនបានសម្ដែងមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មជាធម្មកម្មផងជាវិន័យកម្មផងជាកម្មដែលរងាប់ដោយល្អផងប្រកបដោយអង្គទាំង3នេះឯងខណ្ឌសាររឿងលេខ95អង្គ3ដតេទៀតបេគឺកម្មដែលចោតហើយទើបធ្វើមួយកម្មដែលដំណឹកហើយទើបធ្វើមួយកម្មដែលលើកអាបត្តិឡើងហើយទើបធ្វើមួយមនាលខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គទាំង3នេះឯងបេខ្សែរឿងលេខ96មនាលភិក្ខុទាំងឡាយបពាជនីយកម្មជាធម្មកម្មផងជាវិន័យកម្មផងជាកម្មដែលរងាប់ដោយល្អផងប្រកបដោយអង្គ3ដតីទៀតគឺកម្មដែលធ្វើក្នុងទីចំពោះមុខមួយកម្មដែលធ្វើត្រូវតាមធម៌មួយកម្មដែលធ្វើដោយការព្រមព្រៀងមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គទាំង3នេះឯងជាធម្មកម្មផងបេខ្សែរឿង97មនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3ដតីទៀតបេគឺកម្មដែលធ្វើដោយការសាកសួរមួយកម្មដែលធ្វើត្រូវតាមធម៌មួយកម្មដែលធ្វើដោយការព្រមព្រៀងមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គទាំង3នេះឯងបេវិនិយបេដកេចលវៈគោទំព័រ72ខ្សែរឿង98អបរេហេបេបេបដិញ្ញាយកតាំងហោតេធម្មេនកតាំងហោតេសម្យគេនកតាំងហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសម្យនាកតាំងបពាជនីយកម្មាំងធម្មកម្មាំងចេវៈបេខ្សែរឿងលេខ99អបរេហេបេភិក្ខវេតៃហង្គេហេសម្យនាកតាំងបពាជនីយកម្មាំងបេអបត្តយាកតាំងហោតេធម្មេនកតាំងហោតេសម្យគេនកតាំងហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសម្យនាកតាំងបពាជនីយកម្មាំងបេខ្សែរឿងលេខ100អបរេហេបេភិក្ខវេតៃហង្គេហេសម្យនាកតាំងបពាជនីយកម្មាំងបេទេសនាគាមិនិយាអបត្តយាកតាំងហោតេធម្មេនកតាំងហោតេសម្យគេនកតាំងហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសម្យនាកតាំងបពាជនីយកម្មាំងបេខ្សែរឿងលេខ101អបរេហេបេភិក្ខវេតៃហង្គេហេសម្យនាកតាំងបពាជនីយកម្មាំងបេអទេសិតាយៈអបត្តយាកតាំងហោតេធ
ធម្មាអ្នកកតាំងហោតិសមគីអ្នកកតាំងហោតិវិន័យបិដកចលវៈបធម្មភាទំព័រ72បិដកលេខ9ខ្សែរឿងលេខ98អង្គ3ដតីទៀតបិគឺកម្មដែលធ្វើតាមពាក្យប្រាជ្ញាមួយកម្មដែលធ្វើត្រូវតាមធម៌មួយកម្មដែលធ្វើដោយការព្រមគ្នាមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3នេះឯងជាធម្មកម្មផងបិខ្សែរឿងលេខ99មនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3ដតីទៀតបិគឺកម្មដែលធ្វើតាមអាបត្តិមួយកម្មដែលធ្វើត្រូវតាមធម៌មួយកម្មដែលធ្វើដោយការព្រមព្រៀងគ្នាមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3នេះឯងបិខ្សែរឿងលេខ100មនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3ដតីទៀតបិគឺកម្មដែលធ្វើតាមអាបត្តិទេសនាគាមិនី1កម្មដែលធ្វើត្រូវតាមធម៌1កម្មដែលធ្វើដោយការព្រមព្រៀងគ្នាមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3នេះឯងបិខ្សែរឿងលេខ101មនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3ដតីទៀតបិគឺកម្មដែលធ្វើដោយអាបត្តិដែលភិក្ខុមិនបានសម្ដែង1កម្មដែលធ្វើត្រូវតាមធម៌1កម្មដែលធ្វើដោយការព្រមព្រៀងគ្នាមួយកម្មខន្ធកេបពាជនីយកម្មញកធម្មកម្មញទំព័រ73អិមេហេខោភិក្ខវេតៃហង្គេហេសម្យានាកតាំងបពាជនីយកម្មញបេខ្សែរឿងលេខ102អបរេហេបេភិក្ខវេតៃហង្គេហេសម្យានាកតាំងបពាជនីយកម្មញបេចោទេធ្វាកតាំងហោតិធម្មេអ្នកកតាំងហោតិសមគេអ្នកកតាំងហោតិអិមេហេខោភិក្ខវេតៃហង្គេហេសម្យានាកតាំងបពាជនីយកម្មញបេខ្សែរឿងលេខ103អបរេហេបេភិក្ខវេតៃហង្គេហេសម្យានាកតាំងបពាជនីយកម្មញបេសារេធ្វាកតាំងហោតិធម្មេអ្នកកតាំងហោតិសមគិអ្នកកតាំងហោតិអិមេហេខោភិក្ខវេតៃហង្គេហេសម្យានាកតាំងបពាជនីយកម្មញបេខ្សែរឿងលេខ104អបរេហេបេបេអបតាំងអរោបេធ្វាកតាំងហោតិធម្មេអ្នកកតាំងហោតិសមគិអ្នកកតាំងហោតិអិមេហេខោភិក្ខវេតៃហង្គេហេសម្យានាកតាំងបពាជនីយកម្មញធម្មកម្មញចេវៈហោតិវិនិយកម្មញចសុវុបសន្តញ្ចខន្ធធម្មកម្មេទ្វាតសកាំងនិទ្ធេតាំងកម្មមខន្ធកៈបពាជនីយកម្មជាកម្មដែលត្រូវតាមធម៌ទំព័រ73មនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គទាំង3នេះឯងបេខ្សែរឿងលេខ102មនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3ដតីទៀតបេគឺកម្មដែលចោតហើយទើបធ្វើមួយកម្មដែលធ្វើត្រូវតាមធម៌មួយកម្មដែលធ្វើដោយការព្រមព្រៀងគ្នាមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3នេះឯងបេខ្សែរឿងលេខ103មនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3ដតីទៀតបេគឺកម្មដែលរំលឹកហើយទើបធ្វើមួយកម្មដែលធ្វើត្រូវតាមធម៌មួយកម្មដែលធ្វើដោយការព្រមព្រៀងគ្នាមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មប្រកបដោយអង្គ3នេះឯងបេខ្សែរឿងលេខ104អង្គទាំងឡាយ3ដតីទៀតបេគឺកម្មដែលលើកលអាបាត់ឡើងហើយទើបធ្វើមួយកម្មដែលធ្វើត្រូវតាមធម៌មួយកម្មដែលធ្វើដោយការព្រមព្រៀងគ្នាមួយមនាលភិក្ខុទាំងឡាយបពាជនីយកម្មជាធម្មកម្មផងជាវិន័យកម្មផងជាកម្មដែលរងាប់ដោយល្អផងប្រកបដោយអង្គ3នេះឯងខណ្ឌចប់បពាជនីយកម្មចំនួន12ក្នុងធម្មកម្មខណ្ឌវិនិយបេដកេចលវៈគោបធម្មោភិក្ខុទំព័រ74ខ្សែរឿងលេខ105តៃហិភិក្ខវេអង្គេហិសម្យានាកតាសៈភិក្ខុណោ
អាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈភន្ដនការកោហោតេកលហការកោវិវិតការកោតសការកោសង្ឃោអធិករណការកោពាលោហោតេអភ្យតោអបតេពហុលោអនបតិយោកិហិសង្សដ្ឋវិហារតេអនុលោមិកេហេកិហិសង្សកេហេអ៊ីមេហេខោភិកវេតៃហាងកេហេសមញ្ញាកតសភិខណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈខណ្ឌខ្សែរឿងលេខ106អបរេហេបិភិកវេតៃហាងកេហេសមញ្ញាកតសភិខណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈអធិសីលេសីលវិបណ្ណោហោតេអជាចារេអចារវិបណ្ណោហោតេអតិតធិយាតធិវិបណ្ណោហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសមញ្ញាកតសភិក្ខណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈខណ្ឌខ្សែរឿងលេខ107អបរេហេបិភិក្ខវេតៃហង្គេហេសមញ្ញាកតសភិក្ខណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈវិន័យបិដកចលវៈបិដកលេខ9ទំព័រ74ខ្សែរឿង105មនីលភិក្ខុទាំងឡាយកាលបសង់ប្រាថ្នាក៏បីធ្វើបពាជនិយកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3គឺភិក្ខុជាអ្នកបង្កហេតុបង្កចំនួនបង្កវិវាទបង្កដេរិឆានកថាបង្កអធិកកក្នុងសង្ឃ1ភិក្ខុល្ងងមិនឆ្លាស់ត្រូវអាបាតច្រើនឥតមានការកំណត់អាបាត1ភិក្ខុនៅច្រឡោកច្រឡំដោយក្រហមដោយការច្រឡោកច្រឡំមិនសមគួរមួយមនីលភិក្ខុទាំងឡាយកាលបសង់ប្រាថ្នាក៏បីធ្វើបពាជនិយកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3នេះឯងខណ្ឌខ្សែរឿងលេខ106មនីលភិក្ខុទាំងឡាយកាលបសង់ប្រាថ្នាក៏បីធ្វើបពាជនិយកម្មដល់ភិក្ខុដែលប្រកបដោយអង្គទាំងឡាយ3ដទៃទៀតគឺភិក្ខុមានសិលវិបត្តិក្នុងអធិសិល1មានអាចារវិបត្តិក្នុងអាជាចារ1មានទិដ្ឋិវិបត្តិក្នុងអតិទិដ្ឋិ1មនាលភិក្ខុទាំងឡាយកាលបសង់ប្រតិតាក៏បីធ្វើបពាជនិយកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3នេះឯងខណ្ឌខ្សែរឿង107មនាលភិក្ខុទាំងឡាយកាលបសង់ប្រតិតាក៏បីធ្វើបពាជនិយកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3ដទៃទៀតគឺភិក្ខុពលពាកម្មខន្ធកេតេអង្គសមញ្ញាកតភិក្ខុណោបពាជនិយកម្មករណង្គទំព័រ75ពុទ្ធិហសអវណ្ណង្គភិសតិធម្មិសអវណ្ណង្គភិសតិសង្ឃហសអវណ្ណង្គភិសតិអ៊ីមេហេខោភិក្ខវេតៃហង្គេហេសមញ្ញាកតសភិក្ខណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈខណ្ឌខ្សែរឿងលេខ108អបរេហេបិភិក្ខវេតៃហង្គេហេសមញ្ញាកតសភិក្ខុណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈកាយិកេនតវេនសមញ្ញាកតោហោតេវាចសិកេនតវេនសមញ្ញាកតោហោតេកាយិកវាចសិកេនតវេនសមញ្ញាកតោហោតេអ៊ីមេហេខោភិក្ខវេតៃហង្គេហេសមញ្ញាកតសភិក្ខុណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈខណ្ឌខ្សែរឿងលេខ109អបរេហេបិភិក្ខវេតៃហង្គេហេសមញ្ញាកតសភិក្ខុណោអាកាំងខមាណោសង្ឃោបពាជនិយកម្មង្គរិយៈកាយិកេនអនាចារេនសមញ្ញាកតោហោតេវាចសិកេនអនាចារេនសមញ្ញាកតោហោតេកាយិកវាចសិកេនអនាចារេនសមញ្ញាកតោហោតេអ៊ីមេហេ
កម្មខណ្ឌកៈការធ្វើបព្វាចនីយកម្មដោយវិខោដែលប្រកបដោយអង្គ3ទំព័រ75តេះដៀលព្រះពុទ្ធ1ពលតេះដៀលព្រះធម៌1ពលតេះដៀលព្រះសង្ឃ1មនាលវិខោទាំងឡាយការបោះសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដោយវិខោដែលប្រកបដោយអង្គ3នេះឯងខណ្ឌខ្សែរឿងលេខ108មនាលវិខោទាំងឡាយការបោះសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3ដទៃទៀតគឺភិក្ខុប្រកបដោយការលបែងតាមកាយទ្វាប1ប្រកបដោយការលបែងតាមវចីទ្វា1ប្រកបដោយការលបែងតាមកាយទ្វានិងវចីទ្វា1មនាលភិក្ខុទាំងឡាយការបោះសង្ឃតថាក៏បីធ្វើបព្វាចនីយកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3នេះឯងខណ្ឌខ្សែរឿង109មនាលភិក្ខុទាំងឡាយការបោះសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3ដទៃទៀតគឺភិក្ខុប្រកបដោយអនាចារផ្លូវកាយ1លេខយោង1ចាំអានចប់ដូចនៅបន្តិចទៀតទេចប់ហើយម្ដងមួយបន្តទេប្រកបដោយអនាចារផ្លូវវាចាប្រកបដោយអនាលេខយោង1ការល្មើសនិងសិក្ខាបទដែលព្រះទ្រង់បញ្ញត្តិក្នុងកាយទ្វាហៅថាអនាចារផ្លូវកាយអត្ថកថាវងកញ្ចក់បើកបិទខណ្ឌទំព័រលេខ76វិទយបិដកេចលវៈគោបឋមោភិគោទំព័រនេះមាន3ខ្សែរឿងខោភិក្ខវេតៃហង្គេហិសមណាកតាសៈភិក្ខុណោអកាំងខមាណោសង្ឃោបព្វាយតិយកម្មង្គរិយៈខ្សែរឿងលេខ110អបរិហិបិភិក្ខវេតៃហង្គេហិសមណាកតាសៈភិក្ខុណោអកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈកាយិកេនឧបខិយតិកេនសមណាកតោហោតេវាចសិកេនឧបខិយតិកេនសមណាកតោហោតេកាយិកវាចសិកេនឧបខិយតិកេនសមណាកតោហោតេអ៊ីមេហិខោភិក្ខវេតៃហង្គេហិសមណាកតាសភិក្ខុណោអកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈខ្សែរឿង111អបរិហិបិភិក្ខវេតៃហង្គេហិសមណាកតាសភិក្ខុណោអកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈកាយិកេនមច្ឆាជីវេនសមណាកតោហោតេវាចសិកេតៈមច្ឆាជីវេនសមណាកតោហោតេកាយិកវាចសិកេតៈមច្ឆាជីវេនសមណាកតោហោតេអ៊ីមេហិខោភិក្ខវេតៃហង្គេហិសមណាកតាសៈភិក្ខុណោអកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈទំព័រលេខ76វិន័យបិដកចលវៈបឋមភិក្ខុបិដកខ្មែរលេខ9ទំព័រខេមរៈភាសាចាផ្លូវកាយវាចា1មនាលវិខោទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនិយកម្មដល់វិខោដែលប្រកបដោយអង្គ3នេះឯងខ្សែរឿងលេខ110មនាលវិខោទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនិយកម្មដល់វិខោដែលប្រកបដោយអង្គ3ដទៃទៀតគឺវិខោប្រកបដោយការបៀតបៀនសិក្ខាបទដោយផ្លូវកាយ1បៀតបៀនសិក្ខាបទនេះមានលេខយោង1ថាបៀតបៀនបានដល់ខាងហើយការបំផ្លាញពង្រិចដោយមិនត្រឹងសិក្សាសិក្ខាបទដែលព្រះអង្គទ្រង់បញ្ញត្តិដល់ក្នុងកាយទ្វាមានបញ្យលនេះក្នុងលេខយោងនេះវិខោប្រកបដោយការបៀតបៀនសិក្ខាបទពាក្យសិក្ខាបទក្នុងវងកញ្ចក់បើកបិទដោយផ្លូវវាចា1វិខោប្រកបដោយការបៀតបៀនវងកញ្ចក់បើកបិទសិក្ខាបទ
ទាំងផ្លូវកាយទាំងផ្លូវវាចាមួយមនាលពិភពទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់ពិភពដែលប្រកបដោយអង្គ3នេះឯងខ្សែរឿងលេខ111មនាលពិភពទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់ពិភពដែលប្រកបដោយអង្គ3ដទៃទៀតគឺពិភពប្រកបដោយមច្ឆាជីវៈផ្លូវកាយប្រកបដោយមច្ឆាជីវៈទាំងផ្លូវកាយទាំងផ្លូវវាចា1មនាលពិភពទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើតច្ចនីយកម្មដល់ពិភពដែលប្រកបដោយអង្គទាំង3នេះឯងទំព័រលេខ77ជាទំព័រភាសាបាលីក្នុងទំព័រនេះមានខ្សែរឿងចំនួន3កម្មខន្ធកេតណ្ណងភិក្ខុណង្គបាជនីយកម្មវៈករណង្គភាសាបាលីខ្សែរឿងលេខ112តណ្ណងភិក្ខវេភិក្ខុណង្គអកង្ខមាណោសង្ឃោបាជនីយកម្មង្គរិយៈឯកោភន្តនការកាឯកោហោតេកលហការកោវិវាទការកោភាសការកោសង្ឃហេអធិករណការកាឯកោពលោហោតេអភ្យតោអបតតេពហុលោអនបតិនោឯកោកិហិសង្សថាវិហរតេអនុលោមិកេហេកិហិសង្សកេហេអ៊ីមេសង្ខោភិក្ខវេតណ្ណង្គភិក្ខុតាំងអកង្ខមាណោសង្ឃោបព្វាចនីយកម្មង្គរិយៈខ្សែរឿងលេខ113អបរេសំពេភិក្ខវេតណ្ណង្គភិក្ខុណង្គអកង្ខមាណោសង្ឃោបព្វាចនីយកម្មង្គរិយៈឯកោអធិសីលេសីលវិបណ្ណោហោតេឯកោអជាចារេអាចារវិបណ្ណោហោតេឯកោអតិតទ្ធិយាតទ្ធិវិបណ្ណោហោតេឥមេសង្ខោភិក្ខវេតណ្ណង្គភិក្ខុណង្គអកង្ខមាណោសង្ឃោបព្វាចនីយកម្មង្គរិយៈខ្សែរឿង114អបរេសំពេភិក្ខវេតណ្ណង្គភិក្ខុណង្គអកង្ខមាណោសង្ឃោបព្វាចនីយកម្មង្គរិយៈឯកោពុទ្ធសៈអវណ្ណង្គភាសតេឯកោទិហមសៈអវណ្ណង្គទពលេខ77កម្មខន្ធកៈការធ្វើបព្វាចនីយកម្មដល់ភិក្ខុ3ពួកខ្សែរឿងលេខ112មនាលភិក្ខុទាំងឡាយកាលបសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់ភិក្ខុ3ពួកគឺភិក្ខុអ្នកបង្កហេតុបង្កចំនួនបង្កវិវាទបង្កដេរិឆានកថាបង្កអធិកោក្នុងសង្ឃពួក1ភិក្ខុល្ងងមិនឆ្លៀសត្រូវអាបត្តិច្រើនអត់មានការកំណត់អាបត្តិ1ភិក្ខុនៅច្រឡោកច្រឡំដោយក្រហាស់ដោយការច្រឡោកច្រឡំមិនសមគួរពួក1មនាលភិក្ខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏ទៅធ្វើបព្វាចនីយកម្មដល់ភិក្ខុ3ពួកនេះឯងខ្សែរឿងលេខ113មនាលភិក្ខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏ទៅធ្វើបព្វាចនីយកម្មដល់ភិក្ខុ3ពួកដល់តែទៀតគឺភិក្ខុមានសិលវិបត្តិក្នុងអធិសិល1មានអាចារវិបត្តិក្នុងអាជាចារពួក1មានទិដ្ឋិវិបត្តិក្នុងអតិទិដ្ឋិពួក1មនាលភិក្ខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់ភិក្ខុ3ពួកនេះឯងខ្សែរឿងលេខ114មនាលភិក្ខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់ភិក្ខុ3ពួកដទៃទៀតគឺភិក្ខុពលពាកតេះដៀលព្រះពុទ្ធពួក1ពលពាកតេះដៀលព្រះធម៌ពួក1ពលពាកតេះដៀលទំព័រ78ភាសាបាលីក្នុងទំព័រនេះក៏មានខ្សែរឿងចំនួន3ដែរវិនិយបៃដកេចលវៈគោបថមោភាគោភាសតិឯកោសង្ឃសៈអវណ្ណង្គភាសតិឥមេសង្ខោភិក្ខវេតណ្ណង្គភិក្ខុណង្គ
អាកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈខ្សែរឿងលេខ115អបរិហិតិភិក្ខវេតណ្ណង្គខោណង្គអាកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈអេកោកាយិកេនៈតវេនៈសមន្នាកតោហោតេអេកោវិចៈសិកេនៈតវេនៈសមន្នាកតោហោតេអេកោកាយិកៈវិចៈសិកេនៈតវេនៈសមន្នាកតោហោតេអិមេសង្ឃិកវេតណ្ណិខោណអកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈខ្សែរឿងលេខ116អបរិហិភិក្ខវេតណ្ណិខោណអកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈអេកោកាយិកេនៈអនាចារេនៈសមណ្ណកតោហោតេអេកោវិចៈសិកេនៈអនាចារេនៈសមណ្ណកតោហោតេអេកោកាយិកៈវាចៈសិកេនៈអនាចារេនៈសមណ្ណកតោហោតេអិមេសង្ខោភិក្ខវេតណ្ណិខោណង អកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈទំព័រ78វិន័យ3ដកចលវៈបឋមភាកទំព័រខេមរៈភាសាព្រះសង្ឃពួកមួយមនាលវិខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនិយកម្មដល់វិខុទាំង3ពួកនេះឯងខ្សែរឿងលេខ115មនាលវិខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនិយកម្មដល់វិខុ3ពួកដទៃទៀតគឺវិខុដែលប្រកបដោយការលបាយតាមកាយទ្វាពួកមួយប្រកបដោយការលបាយតាមវចីទ្វាពួកមួយប្រកបដោយការលបាយតាមកាយទ្វានិងវចីទ្វាពួកមួយមនាលវិខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនិយកម្មដល់វិខុ3ពួកនេះឯងខ្សែរឿងលេខ116មនាលវិខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនិយកម្មដល់វិខុ3ពួកដទៃទៀតគឺវិខុប្រកបដោយអនាចារផ្លូវកាយពួកមួយប្រកបដោយអនាចារផ្លូវវាចាពួកមួយប្រកបដោយអនាចារទាំងផ្លូវកាយទាំងផ្លូវវាចាពួកមួយមនាលវិខុទាំងឡាយកាលបើសង្ឃប្រាថ្នាក៏បីធ្វើបព្វាចនិយកម្មដល់វិខុ3ពួកនេះឯងទំព័រលេខ79ភាសាបាលីទំព័រនេះមានខ្សែរឿងចំនួន2កម្មខន្ធកេតណ្ណវិខុណងបព្វាចនិយកម្មកតណ្ណខ្សែរឿងលេខ117អបរិហិភិក្ខវេតណ្ណិខោណង្អាកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈអេកោកាយិកេនៈឧបខេតិកេនៈសមន្នាកតោហោតេអេកោវាចសិកេនៈឧបខេតិកេនៈសមន្នាកតោហោតេអេកោកាយិកវាចសិកេនៈឧបខេតិកេនៈសមន្នាកតោហោតេឥមេសង្ខោភិក្ខវេតណ្ណិខោណង្អាកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈខ្សែរឿងលេខ118អបរិសម្ពេភិក្ខវេតណ្ណិខោណង្អាកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈអេកោកាយិកេនៈមិឆាជីវេនៈសមណ្ណាកតោហោតេអេកោវាចសិកេនៈមិឆាជីវេនៈសមណ្ណាកតោហោតេអេកោកាយិកវាចសិកេនៈមិឆាជីវេនៈសមណ្ណាកតោហោតេអិមេសង្ខោភិក្ខវេតណ្ណិខោណង្អាកាំងខមាណោសង្ឃោបព្វាចនិយកម្មង្គរិយៈអាកាំងខមាណចុត្តសកង្គនិទ្ធិតង្គទំព័រលេខ79កម្មខន្ធកៈការធ្វើបព្វាចនិយកម្មដល់ភិក្ខុ3ពួក
ខ្សែរឿងលេខ117ភាសាខ្មែរមនាលវិខុទាំងឡាយកើតបសង់ប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់វិខុ3ពួកដតីទៀតគឺវិខុប្រកបដោយការបៀតបៀនវងកញ្ចក់បើកបិទសិក្ខាបទតាមផ្លូវកាយពួក1ប្រកបដោយការបៀតបៀនវងកញ្ចក់បើកបិទសិក្ខាបទតាមផ្លូវវាចាពួក1ប្រកបដោយការបៀតបៀនវងកញ្ចក់បើកបិទសិក្ខាបទទាំងផ្លូវកាយទាំងផ្លូវវាចាពួក1មនាលវិខុទាំងឡាយកាលបសង់ប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់វិខុទាំង3ពួកនេះឯងខ្សែរឿងលេខ118មនាលវិខុទាំងឡាយកាលបសង់ប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់វិខុ3ពួកដទៃទៀតគឺវិខុប្រកបដោយមច្ឆាជីវៈផ្លូវកាយពួក1ប្រកបដោយមច្ឆាជីវៈផ្លូវវាចាពួក1ប្រកបដោយមច្ឆាជីវៈទាំងផ្លូវកាយទាំងផ្លូវវាចាពួក1មនាលវិខុទាំងឡាយកាលបសង់ប្រាថ្នាក៏បីធ្វើបព្វាចនីយកម្មដល់វិខុទាំង3នេះឯងចប់បព្វាចនីយកម្មមាន14ដែលសង់ប្រាថ្នានិងវងកញ្ចក់បើកបិទនឹងធ្វើក៏បានតពលេខ80គុតវិនិយបិដកេចលវៈគោបឋមោភិគោតែរឿងលេខ119បព្វាចនីយកម្មមគ្គតេនភិក្ខវេភិក្ខុណាសម្មាវតិតាពាំងតត្រាយ៉ាងសម្មាវតនាអ្នកឧបសម្បាទេតាពាំងអ្នកនិសយោទាតាពោអ្នកសាមណេរោបដ្ឋាពេតាពោអ្នកភិក្ខុណោវាតកសម្មតិសាទិតាពាសម្មតេនបេភិក្ខុនិយោអ្នកអោវតិតាពាយាយៈអបត្តិយាសង្ឃេអ្នកបព្វាចនិយកម្មង្កតាំងហោតិសាអបត្តិអ្នកអបច្ចិត្វាអញ្ញាវាតាតិសិកាតតោវាបាបដ្ឋតរាកម្មង្អ្នកករហិតាពាំងកម្មិកាអ្នកករហិតាពាអ្នកបកតតសភិក្ខុណោឧបោសថោថពេតាពោអ្នកបវារណាថពេតាពោអ្នកសវជ្ជនីយ៉ាងកាតពាំងអ្នកអនុវាទូបដ្ឋពេតាពោអ្នកអោកាសោករេតាពោអ្នកចោទេតាពោអ្នកសរេតាពោអ្នកភិក្ខុភិក្ខុហេសំបយោជេតាប្រន្តេបព្វាចនីយកម្មអ្នកអត្ថារសវកាំងនិទ្ធិតាំងមានន័យយោងមួយអត្ថារសកន្តិបិកន្តចេបោថកេទិសតិមានបលីប្រណេះក្នុងបន្ទាត់លេខយោងខាងក្រោមនេះទំព័រលេខ80គុតភាសាខេមរៈវិន័យបៃតកចលវៈបឋមភាកបៃតកខ្មែរលេខ9ខ្សែរឿង119មនាលវិខុទាំងឡាយវិខុដែលសង់ធ្វើបព្វាចនីយកម្មហើយត្រូវប្រព្រឹត្តវត្តដោយប្រពៃឯការប្រព្រឹត្តវត្តដោយប្រពៃក្នុងបព្វាចនីយកម្មនោះដូចនេះគឺវិខុដែលសង់បានធ្វើបព្វាចនីយកម្មហើយនោះមិនត្រូវឲ្យឧបសម្បទាមួយមិនត្រូវឲ្យនិស័យមួយមិនត្រូវឲ្យសាមណេរបំរើខ្លួនមួយមិនត្រូវទទួលការសន្មត់ខ្លួនប្រដៅវិខុនៃមួយទុកជាសង់សន្មត់ឲ្យហើយក៏មិនត្រូវប្រដៅវិខុនៃមួយសង់បានធ្វើបព្វាចនីយកម្មព្រោះអាបត្តិណាហើយមិនឲ្យត្រូវអាបត្តិនោះទៀតមួយឬអាបត្តិដតីទៀតប្រហែលគ្នានឹងអាបត្តិនោះមួយឬអាបត្តិដែលធ្ងន់ជាងអាបត្តិនោះមួយមិនត្រូវទេសដៀលកម្មមួយមិនត្រូវទេសដៀលពួកភិក្ខុអ្នកធ្វើកម្មមួយមិនត្រូវហាមឧបោសថរបស់ភិក្ខុជាបកតតៈមួយមិនត្រូវហាមបវារណារបស់ភិក្ខុជាបកតតៈមួយ
មិនត្រូវធ្វើជាអ្នកមានមាត់ទៀកវងកញ្ចក់បើកក្នុងអធិកោនោះបាត់មួយមិនត្រូវទទួលនេតិជាធំក្នុងវត្តមួយមិនត្រូវឲ្យធ្វើឱកាសវងកញ្ចក់បើកបាត់ដើម្បីចោតមួយមិនត្រូវចោតវងកញ្ចក់បើកបាត់ភិក្ខុដទៃមួយមិនត្រូវរំលឹកវងកញ្ចក់បើកបាត់ភិក្ខុដទៃមួយមិនត្រូវប្រកបពួកភិក្ខុវងកញ្ចក់បើកនិងបាត់ឲ្យឆ្លោះនិងពួកភិក្ខុផងគ្នាមួយចប់វត្ថុ18ក្នុងបាពាចនីយកម្ម